ហើយមិនដឹងថាចាំទឹកខ្មោចខ្មែរអញ្ចឹងពីមុនណាដល់ខ្លួនខ្លួនដែរគេសៃចាក់របកកង់ហីឥឡូវគេបានធូរយន់ទឹកត្រឹមត្រូវគួរតើគេទេនេះហើយខ្ញុំមក